hôm nay nông tốt đó. Và bọc ồn lưu lê nhỏ chừng bọc ồn lưu lê nhỏ chừng ອັນແລ້ວສາຍໂກຮູບວ່າຖ້າສາຍກະໄປອັນແລ້ວສັ້ນວ່າລົງໃຫ້ນັ້ນເດບາດວ່າຍັງບາດປວກສາຍກະໄປບາດບາດຈັ່ງເມື່ອບາດຂ້ອຍສາຕື້ໄວ້ງ່າຍຈັ່ງຂ້ອຍແນ່ບາດຫາບາດຄົນມາຍໍາແດ່ແນ່ຫາບາດຄົນມາຍໍາແດ່ສາຍກະໄປບາດຄົນອັນນີ້ສາຍກະໄປບາດເຈົ້າເອີ້ຍຊ່ວຍຊ່ວຍຍາເອີ້ຍຊ່ວຍຕາບາດເກດປະຫຼາດຫນົງນັ້ນຍໍາຕັ້ງປີກໍດັດອັດແລ້ວຮູບສາຍກະໄ
ให้ลูกกะโหลกะโหลมากะโหลมากะโหล65,000มากะโหล65,000อดตอนอั้งบ่าวๆยิงโยตะอั้งเตียเฮงบาดติ้งกะโหลติ้งอันนั้นบ่จะในเจียงเหรอบาดฮะอันนั้นมากะโหลอันนั้นประมาณอันนั้นกะละกะโหลกะละกะโหลบาดก็โยกะละกะโหลบาดอันนี้แน่บาดแน่ๆบาดก็ติ้งโยตะอั้งคลุนก่อนอันนั้นปานนั้นปานนั้น30,000บาท35,000บาทบาทจรานแม่ตาบ่าวๆ35,000บาทเรียงจิต35,000จิต10,000โอ้จิต10,000โอ้15,000 10,000ព្រោះអូនដឹងតែគេหาលឹងស្ងួតអស់ហើយអូនឯងគិតមើលទៅបិទខ្លាញ់ទេអូនចឹងហ្នឹងហ្នឹងអត់ទៅទៅភ្លក់ឆ្ងាញ់អត់ទេដឹងតែឆ្ងាញ់ចឹងមកហ្នឹងតាបាទណាឥឡូវប្រពន្ធឲ្យភ្លក់បន្តិចមើលហ្នឹងបាទប្រពន្ធខ្ញុំភ្លក់កាត់បាក់កើបោកកណ្ដើតណែកាត់ឲ្យកាត់ដល់តែបានញ៉ាំសាច់កបីទេបងប្អូនឥឡូវហ្នឹងក្លឹបឯហូបសាច់គោសាច់កបីដែរឥឡូវគេឲ្យសាក់សិនឲ្យភ្លក់ណែគេឲ្យទិញឲ្យបាទភ្លក់ក្រោយហ្នឹងឯងទិញឲ្យទេយើងចង់ទិញទៀតទេចាំមើលប្រពន្ធខ្ញុំថាម៉េចបងប្អូនមិនដែរឆ្ងាញ់ទៅសាច់គោឆ្ងាញ់ទៅបាត់វាអត់គុំគោអូបើសាច់គោគុំគោបើណានេះអត់ក្លិនអីទាំងអស់អត់ទេអត់ក្លិនហើយយើងប្រឡាក់នៃគ្រឿងអីខ្លះអើចៅបាទដាក់ទៅជីចេងស្ករមីចេងស្ករដូចខ្ញីធំខ្ញីផងណាមែនទេឥឡូវចែកទៅឲ្យក្លាស់គីឡូមកយេជប់បាច់ទៅឲ្យរាប់លុយទៀតអត់បងហ្នឹងឯងយកក្លាស់គីឡូបាទមកគីឡូទៅដឹងឯងហ្នឹងអាចដាក់ឲ្យច្រើនអស់មួយគីឡូមកណាមួយគីឡូបាទលើសឲ្យខ្លះទៅណាលើមួយកាំ2ឲ្យទៅណាអាចៅឯងលើសមិនឲ្យណៃកតោលើមួយកាំ2ឲ្យអាចៅឯងគិតលុយទេណាបាទអាចៅឯងគិតមើលទៅខ្ញុំណែអ្នកតំណើមឡើយអាចៅឯងលក់អញ្ចឹងខ្ញុំតាក់ម៉ួយឲ្យអាចៅឯងបាទបាទឥឡូវយើងបានមួយគីឡូមួយអានេះមួយគីឡូទៅ7ខាំនេះឯងអានេះមួយគីឡូអត់មាន8ខាំទេដល់កន្លងគីឡូ10ខាំមកម្នេះបាទបាទក៏បងប្អូនឲ្យយើងបានសាច់កបីតើឲ្យបងប្អូនឆ្ងាញ់ហើយបងប្អូនតែបងប្អូនចេញមកលេងខ្មែរក៏ហូបមកតាន់មានសាច់កបីតែបាទមួយគីឡូច្រើនទៅតែវិញចេះហាលស្ងួតណាស់អូនមិនស្រួលទេណាហាលស្ងួតណាស់បងអើលើខ្លះលើអានឹងមួយមកដាក់មួយមកអូយកចេញឯងលោកអើយអូយអាចៅនេះដល់ហើយហ្នឹងហ៎បាទបាទស្បើបាទអាចៅវាស្បើអូអូតែតម្លៃសាច់ទេមិនណទោះតែតម្លៃសាច់អត់មានជ្រក់ទេអូហ្នឹងអត់ជ្រក់ទេអត់ជ្រក់ជ្រក់ទេបាទអូបើបើដាក់ជ្រក់ឲ្យគិតផ្សេងទៀតអត់ជ្រក់ទេលោកថាសាច់សុតអូគេអូខ្ញុំផ្លេចបងប្អូនគេលក់ថាសាច់សុតទីអត់មានជ្រក់អត់មានប៊ីអត់មានស្រាអត់មានអីខ្លែមិនទេយើងទិញយកតែខ្លែខ្លួនយើងទេបងប្អូនបាទអូស្រាយាយប្រពន្ធចាំតែអត់លុយហ្នឹងវោហើយស្រាយតែមកនេះបាទណែមិនអត់ទេបងប្អូនមិនអត់ទេបាទណែប៊ីអូននិយាយចឹងអំភ័យទេណានេះ30,000បាទ30,000ណានេះបាទប្រហែល30,000បាទគេលក់បាច់ក៏គេបាក់ម៉ូលមកអានេះ6,000ហ្នឹងហើយ1គីឡូអូអូនឯងគិតថាម៉េចម្ដងខ្ញុំឲ្យ30,000ហើយហ្នឹងហើយ5បាទគេលក់បាច់បងប្អូនមើលល្ងាចចឹងបងប្អូនលឹកបាទអានេះបើនិយាយរួមមកបងប្អូនអាំងហើយចឹងឈ្ងុយចឹងដែរឯងដាក់បៀមកកប៉ុង2កប៉ុងទៅត្រេតទៅបងប្អូនអរគុណបងប្អូនគីឡូដាច់ប្រគេបងប្អូនមិនណយទេគីឡូដាច់ប្រគេបងប្អូនដល់អញ្ចឹងទៅណែដូចខ្ញុំជិះរៀបអញ្ចឹងបងប្អូននេះនៅណែវាចន្លោះផ្សារចាស់ទៅផ្សារថ្មីអេមែនទេណែនៅខាងពីផ្សារចាស់មកសាលារៀនបឋមសិក្សានៅខាងលិចថ្នល់បងប្អូនណែបងប្អូនបើមកខ្ញុំជូនមកបងប្អូនងៀតក្រ3បាទ1គីឡូ65,000គេថាឆ្ងាញ់បងប្អូនបាទឆ្ងាញ់65,000
បាទអាចៅ 65,000 អាចិនអាចិនម៉ាន់អូណាអាចិនម៉ាន់ចៅអាចៅបើឆ្អិន1គីឡូម៉ាន់10,000 1គីឡូ100,000អូចិនទេចឹងក៏មិនជាថ្លៃណាអើលីអើយចៅអើយបាទបាទបាទតែសុំថតបង្ហើយងៀតគូបងប្អូនអានេះងៀតគូបងតិចច្រឡំអូងៀតកបីបាទមិនមែនងៀតគូងៀតកបីអូអស់បាត់តែបងប្អូនហើយអស់ហើយនេះបាទខ្ញុំសំណាងខ្ញុំទិញបានបាទទិញបាន1គីឡូទិញបាន1គីឡូទៅហើយបាទអានេះចិនស្រាប់អានេះ 35,000 បាទអានេះចិនស្រាប់ទៅហើយបងប្អូនតែយប់ហើយបាទយប់ហើយយប់ហើយលង្កិតបងប្អូនដឹងមិននៅត្រកនេះដល់យប់លង្កិតហ្មងមិនដឹងមិននៅអាមេរិកដល់យប់វាភ្លឺបាទដល់ណានេះយប់លង្កិតអត់ភ្លើងអត់ភ្លើងអោះទេគេមានភ្លើងប៉ុណ្ណឹងភ្នែកយើងវាចាស់មើលមិនសូវឃើញដល់មើលតិចផុតអាចខ្លងមិនផុតទេអូនបាទនេះណៃយើងដើរតាម Highway 5បងប្អូន Highway 5បាទណែណែដើរតាម Highway 5បាទអរគុណបងប្អូនមានអីទេបានងៀតសាច់ក្របីហើយអស់មួយគីឡូហើយអាណែចិនត្រាប់នឹងបានមួយខាំឡើយមួយខាំ 35,000 ថ្លៃណាបងប្អូនថ្លៃតែវាចង់តែងអូចាអូគេអាំងឲ្យអីអើយចឹងណាគេអាំងចិនហើយប៉ិនប្រពន្ធបងថាអត់ថ្លៃទេមកពីអីមកពីអូនឯងគិតមើលសាច់គោទឹកទឹកហើយបាក់ខោគ្រីមប៉ិនទៅទៀតអោះអរគុណបងប្អូនយប់ល្ងាចដល់បងប្អូនមើលអីកំឃើញណាស់ជារៀបរៀងសុខសប្បាយថ្ងៃមួយថ្ងៃទី27ឆ្នាំ2023បាទណែល្ងាចបាទអើបងប្អូនឯងលើទេថៃចូលកាមេរ៉ាអមហើយបាទឯងក៏បងរកដល់នេះបងរកលុយបងបងប្អូនគិតចិត្តអស់លុយឲ្យយើងមកគិតថាលុយជូនយើងបាទបងមកលេងមកលុយឡើយណែអើមិនឲ្យខ្ញុំទេបាទអើយឯងខំអោខំខតលេងអត់ឲ្យយើងឯងទៅសុំដល់10,000នេះបានទេសុំ10,000នេះបានទេខ្ញុំកពកដោអំហើយចឹងឯង1 2 3 4 5 6 7 8 9 10ធ្វើការរំបាន10,000នេះហត់ដល់កដោលុយហ្នឹងកដោអូនេះតកែដោលុយបាទនោះអ្នកដោលុយបាទម្យ៉ាងដែរបងប្អូនណែប៉ុន្តែចូលទៅចូលអីគេមើលឲ្យមើលអាមើលតោះបងប្អូន YouTube ខ្មែរចូលហូបនឹង Facebook បងប្អូនអើលឹងមើលកាត់មកគេទេយើងកដោហើយបាទជារៀបលីហើយជារៀបលីហើយបាទណែអត់ទេមិននៅអត់ទៅវិញទេអត់ជប់តោកអើយបើទៅទៅលេងកូនបាទកាលតែទៅលេងតែមកជប់តោអ៊ំខ្ញុំមកខែ3ឯទី8ហើយអ៊ំមួយណាតម្រើតម្រើតើអ៊ំប្រុសសួរទៅហ្នឹងហើយអូអូខេអ៊ំមកខែ3ហ្នឹងហើយអរគុណបាទតែទៅគាត់របស់មកគាត់នឹងមកលេងចង់ឈប់ទៅហើយនោះអូនេះនេះបាទនេះអីមកលេងឈប់ទៅជារៀបជារៀបសួរឈប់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 នៅនៅវីណានៅវីណាចាំខ្ញុំនៅមុខនេះបាទតេងនិយាយនៅអាមេរិកនៅវីណាអូខ្ញុំនៅញូហ្សេឡង់តាអូនៅញូហ្សេឡង់អូបងប្អូននេះនៅញូហ្សេឡង់មើលមកខ្លែងខ្លួនតិចឲ្យអ្នកញូហ្សេឡង់បានឃើញតិចមើលនេះបាននេះខ្មែរកូហូមបាទនេះខ្មែរកូហូមបងប្អូននេះកត់នៅញូហ្សេឡង់ណាកត់ទៅហើយអូបាទកត់ single បាទកត់នៅ single បាទបាទចាំមកកត់ខ្មាស់កត់នៅញូហ្សេឡង់បងប្អូនបងប្អូនញូហ្សេឡង់ឃើញមកពេកបន្តិចហ្នឹងបាទកត់មកនៅអីមកលេងកាត់មកលេងនឹងនេះតែគាត់នៅនេះគាត់មកមកមកលេងអត់ទៅវិញទេអូគាត់តែនេះគាត់នៅនេះអូចាខ្លួនឯងតែខ្លួនឯងតា single មិនមានកូនអូបើតាខូចបាត់ហើយក៏នៅ single អូយើងខ្វល់ទៅនៅណែចាំមើលចាំមើលស្អែកខ្ញុំសួរតាតែកណ្ដាលខ្ញុំទៅទៅទៅតែមកនេះខ្ញុំនាំទៅនឹងឯងអីគាត់ខ្មាស់គាត់ធំតិចឯងទៅតាមថតគាត់ទេវាយកលឹងគេតទៅទួននាំទៅហេលីអើយបាយបាយខ្ញុំអើយទៅហើយអូមកគេធ្វើចឹងឯងអូចឹងឯងអូអូខេអូអញ្ចឹងនឹងវាបាបខ្ញុំហើយទៅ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 អូអ
បាទម៉ែម៉ែវាវាយមកដៃបងប្អូនតើទៅហើយបងប្អូនជម្រាបលាសុខសប្បាយ